ម៉ាក់ប៉ាគាត់អ្នកដាក់ពេលហ្នឹងសម័យហឿងហ្នឹងហឿងចន្ទចៅអ្នកកាក់ដីមានបងប្អូន6អ្នកចូលចិត្តញ៉ាំថៃបឹងកឆែតលេងបាន20ទីដំបូងមក20ទីចុងក្រោយ20ទីចុងក្រោយហេវីទូណែនៅបរំសងសាក្មេងដាក់ក្លៀមនៅបរំសងសាក្មេងព្រោះអូនតូចចេះដឹងហើយនារីណាដែលស្អាតហៀងខ្ពស់ហើយកុំល្ងងពេកសឺជីអូប៊ូស្កេតចូលចិត្តមើលរឿងកូរ៉េថ្ងៃយ៉ាងចឹងគេគឺថ្ងៃដែលខ្ញុំកើតចង់ធ្វើជាគ្រូបង្វឹកមួយពេលណាពេលប៉ាគេសនីតែមានឡាខ្ញុំជួយគ្រួសារខ្លះយកទៅមន្ទីរពេទ្យគុណភាពអភាខ្លះហើយຕົកខ្លួនឯងខ្លះហេឡូ my name is Chim Chat I'm come from កំពង់សោមអូខេអរគុណ